ើពុករលួយនៅក្នុងជួរមន្ត្រីរបបលោកហ៊ុនសែននិងក្រុមគ្រួសារលោកហ៊ុនសែនមានរាប់មិនអស់ក៏ប៉ុន្តែគេមិនដែលឃើញរបបនេះចាត់ការម្ដងណាឡើយប៉ុន្តែទើបតែចាត់ការលើមេភិអមខេត្តរតនគិរីលោកកឹមរស្មីនេះប៉ុណ្ណោះរបៀបគុំនេះដែលគេធ្វើយករឿងមួយបន្លំបំផានហើយដើម្បីបិទបាំងរឿងមួយលៀនពីរលៀនទៀតដែលកំពុងតែស្អុយជាងនឹងនៅក្នុងប្រទេសកម្ពុជាជាពិសេសរឿងដែលតពងទៅនឹងក្រុមគ្រួសារត្រកូលហ៊ុនរកស៊ីបំពេញខ្លំយកប្រតិជាតិនោះអានឹងជារឿងដែលស្អុយបំផុតប្រហែលគ្រាន់តែកាត់សាច់ស្អុយមួយបន្លំយកមកផ្សាយបំផាន់ថាគាត់ឈឺចាប់ខ្លាំងណាស់នៅពេលដែលគាត់កាត់សាច់ស្អុយប្រតិកម្មរបស់អ្នកវិទ្យានយោបាយនិងសង្គមរូបនេះធ្វើឡើងភ្លាមភ្លាមក្រោយលោកហ៊ុនសែនបានបង្ហោះសារតាម Facebook អមជាមួយនឹងព្រឹត្តិការណ៍ចុះថ្ងៃទី9ខែកុម្ភៈផងដែលប្រកាសលុបឈ្មោះលោកឥណ្ឌំសណីត្រីឬផ្កាយមួយកឹមរស្មីចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទលោកហ៊ុនសែនបានសរសេរសារអមថានេះគឺជាការវះកាត់ប្រកបដោយការឈឺចាប់នេះគឺជាអភិក្រមទី5គឺការវះកាត់ការអះអាងថាជាការឈឺចាប់ព្រោះត្រូវកាត់សាច់ស្អុយចេញបែបនេះលោកកឹមសុខថាបង្ហាញពីចរិតពិតនៃលោកហ៊ុនសែនដែលកន្លងមកបន្តអោបក្រសោបមន្ត្រីអាក្រក់ជាច្រើនរាប់មិនអស់ដែលជាសមាជិករបស់គណបក្សប្រជាជនកម្ពុជានិងជាអ្នកស្មោះត្រង់នឹងបកនេះដោយមិនហ៊ានកាត់ចោលនោះទេករណីលោកកឹមរស្មីនេះទៀតសោតលោកកឹមសុខថាជាល្បិចរបស់លោកហ៊ុនសែនដើម្បីលួងចិត្តសាធារណជនទូទៅឲ្យលងជឿថាគាត់មិនអត់ឱនមន្ត្រីអាក្រក់ក៏ប៉ុន្តែមិនយូរមិនឆាប់មន្ត្រីរូបនេះនឹងមានឋានៈឬក៏តួនាទីថ្មីណាមួយទៀតអាចធំជាងនេះផងព្រោះកន្លងមកមានមន្ត្រីដែលលោកដកខ្លះគឺគ្រាន់តែដកពីកន្លែងមួយយកទៅដាក់នៅកន្លែងផ្សេងគឺធ្វើឲ្យតែល្អមើលតែប៉ុណ្ណោះតាមពិតទៅកំចាញ់បោកគុំនេះគុំនេះគេមិនបោះបង់គ្នាគេចោលទេបើទោះបីជាសាច់នងស្អុយកម្រិតណាក៏ដោយមានន័យថាមនុស្សមកក្រក់យ៉ាងណាក៏ដោយយើងគិតទៅមើលលោកហ៊ុនសែននិយាយថាកាត់ចិត្តដោយឈឺចាប់ក្នុងការកាត់សាច់ស្អុយចេញសាច់ស្អុយសោះហ្នឹងរឿងអីដែលត្រូវឈឺចាប់នៅពេលដែលកាត់ចេញមានតែសុខចិត្តពីព្រោះកាត់ចេញហើយយើងជាបាលឲ្យទៅជាសាច់ថ្មីបោះឡើងទៅវាគិតតែល្អសម្រាប់សង្គមជាតិប៉ុន្តែគាត់ប្រើពាក្យថាឈឺចាប់ពីព្រោះគាត់មិនចង់បោះបង់សក្តិទេហើយនេះជារបៀបដែលគាត់ដឹកនាំទៅកន្លងមកហ្នឹងសង្គមជាតិមិនរីកចម្រើនដោយសារតែគាត់មិនព្រមបោះបង់សក្តិរូបភាពវីដេអូនៃពិធីជួបជុំគ្រួសាររបស់មេភិអមខេត្តរតនគិរីលោកកឹមរស្មីបានបង្ហាញនឹងចែកតគ្នាលើបណ្ដាញសង្គម Facebook យ៉ាងព្រោងព្រាតកាលពីថ្ងៃទី6ខែកុម្ភៈមន្ត្រីរាជវុឌ្ឍហត្ថរូបនេះបង្ហាញពីភាពអស្ចារ្យនិងទ្រព្យមហាសាលរបស់គាត់ដោយគាត់ប្រកាសចែកលុយកន្លះលានដុល្លារឲ្យកូន5នាក់ក្នុងពេលតែមួយថ្ងៃនេះមានកូន5នាក់ជូនសែកម្នាក់10លើអាមួយបងគេអាទីនេះទូនេះឲ្យផ្ទះទៅចូលតាបើហាងអាផ្ទះវិញចាស់ពីរវេងខ្ញុំត្រូវការត្រូវតម្លៃមួយគេ540,000តែប្រពន្ធខ្ញុំមកអត់ទៅដល់លោកអាមួយនោះឲ្យទិញដីឲ្យលុយខ្លួនឯងខ្លួនឯងឲ្យលុយ100,000ទៀតមួយបងនោះឲ្យលុយ100,000ដែរបើហាងហើយមានកូន2នាក់ទៀតទូនទូនមួយនេះនិយាយតាមកពូហើយក៏បាន100,000លុយគេដែរមួយនេះក៏ត្រូវតែយន្តតាមគពួរឆ្នាំនឹងដែរខ្ញុំហែកឲ្យម្នាក់10,000ស្មើក៏មកចំណាយនេះសាធារណជនទូទៅដែលបានឃើញវីដេអូឃ្លីបនោះសង្ស័យខ្លាំងទៅលើភាពមានបានរបស់មន្ត្រីរូបនេះដែលមានប្រាក់ខែត្រឹមប្រមាណ1លានរៀលឬក៏$250ក្នុងមួយខែសោះតើបានទ្រាប់មកពីណាក៏សម្បើមខ្លាំងម្ល៉េះជាពិសេសក្នុងពេលដែលប្រជាពលរដ្ឋខ្មែរជាច្រើនរកតែអង្គរច្រកឆ្នាំងសឹងតែមិនបាន
អង្គការឃ្លាំមើលពិភពលោក Global Witness ធ្លាប់រកឃើញថាមន្ត្រីបកកាន់អំណាចនិងក្រុមគ្រួសារត្រកូលហ៊ុនគ្រប់គ្រងទ្រព្យសម្បត្តិដ៏មហាសាលដោយសារតែអំពើពុករលួយអាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកកឹមរស្មីដើម្បីសុំការបំភ្លឺជាមួយរឿងនេះបាននៅឡើយទេនៅពេលនេះអាស៊ីសេរីក៏មិនទាន់អាចសុំការបំភ្លឺពីមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនបានដែរលោកកឹមសុខថាបើលោកហ៊ុនសែនពិតជាចង់បង្ហាញសាធារណជនថារបបនេះពិតជាចង់ដោះក្អែលមន្ត្រីអាក្រក់របស់ខ្លួនមែនគួរតែធ្វើឲ្យលើសពីគ្រាន់តែដកតួនាទីមន្ត្រីតែត្រូវអនុវត្តតាមនីតិវិធីតុលាការដើម្បីយកមន្ត្រីនោះមកកាត់ទោសតាមផ្លូវច្បាប់ដើម្បីធ្វើជាគំរូទោះជាយ៉ាងនេះក្តីលោកកឹមសុខនៅតែគ្មានជំនឿលើរបបនេះនឹងតុលាការខ្មែរនោះដែរព្រោះខ្វះសុឆន្ទៈនិងខ្វះឯករាជ្យភាពខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonបានលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសេរីផ្សាយចេញពីរដ្ឋធានី Washington នៅខេត្តបាត់ដំបងឯណោះវិញប្រជាពលរដ្ឋនៅខេត្តបាត់ដំបងហាងថាសមាជិកនៅមូលដ្ឋានបានខົບខិតជាមួយអ្នកមានលុយជួយប្រជាពលរដ្ឋកាប់កន្ទ្រានដីព្រៃនៅតំបន់ជាប់ព្រំដែនថៃក្នុងស្រុកសំឡូតដើម្បីយកមកធ្វើជាកម្មសិទ្ធិហើយមិនមានអាជ្ញាធរណាទប់ស្កាត់នោះទេមេឃុំសំឡូតបដិសេធចំពោះការចោទប្រកាន់នេះបានលោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋនៅស្រុកសំឡូតព្រួយបារម្ភថាប្រិឈើតំបន់ការពារនៅជាប់ព្រំដែនថៃក្នុងស្រុកនេះនឹងហិនហោចក្នុងពេលឆាប់ឆាប់ខាងមុខប្រសិនបើអាជ្ញាធរមូលដ្ឋាននៅតែបន្តឲ្យជន់ប្រព្រឹត្តលួចកាប់ទន្ទ្រានព្រៃដោយសេរីនោះប្រជាសហគមន៍ការពារប្រិឈើស្រុកសំឡូតអ្នកស្រីអ៊ំនឿមថ្លែងប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី10ខែកុម្ភៈថាក្រុមអ្នកមានលុយបានជួលប្រជាពលរដ្ឋទៅកាប់បំផ្លាញព្រៃឈើតំបន់ការពារនៅជាប់ព្រំដែនថៃដែលជាតំបន់មានព្រៃកាសត្រង់ចំណុចសែនចៅនៅអមសងខាងផ្លូវច្រកព្រំដែនក្នុងភូមិសំឡូតឃុំសំឡូតបណ្ដាលឲ្យហិនហោចព្រៃឈើរាប់រយហិកតាអ្នកស្រីបន្តទៀតថាក្រុមអ្នកមានលុយទំនងជាមានអ្នកធំនៅពីក្រោយខ្នងបានជាហ៊ានជួលប្រជាពលរដ្ឋទន្ទ្រានព្រៃយ៉ាងច្រើនហិកតាយ៉ាងដូចនេះលោកបន្តថាអាជ្ញាធរមូលដ្ឋានក៏បានដឹងរឿងនេះដែរក៏ប៉ុន្តែធ្វើជាមិនដឹងមិនឮដោយមិនហ៊ានចាត់វិធានការទៅលើជនល្មើសទាំងនោះឡើយរឿងសោកស្ដាយវាសោកស្ដាយណាស់លោកគ្រូតែមិនដឹងធ្វើម៉េចបើយើងនិយាយទៅវាបានតែនិយាយទេគេមានដល់ក្រសួងដល់អីឲ្យធ្វើអីចាស់ផងឲ្យមកប្រជាពលរដ្ឋមកហ៊ានស្អើកមកទៅលោកគ្រូមិនថាដល់តែចេះលីងហ្មងមិនថាដល់សែនចៅបន្តិចទេក៏នោះស្ទឹងក៏វាអស់វាតិចហ្មងហើយអ្នកកាត់ទីឈ្នួលដីហ្នឹងមកខែ3លានមកខែ3លានអ្នកកាត់ប្រជាពលរដ្ឋគាត់អត់គាត់និយាយជឿទៀតតែកាត់ទៅលោកគ្រូមានពីណាដល់ស្ដាយទេលោកគ្រូចំបីតែមេភូមិហ្នឹងក៏បិទមុខអស់ហើយនិយាយចឹងហ្មងតែគេលីបិទមុខក៏មិនដឹងស្អីបិទមុខក៏ឥឡូវទៅថាណាគឺអីគឺទៅចំណាយប្រជាពលរដ្ឋនៅស្រុកសំឡូតសំមិនបញ្ចេញឈ្មោះម្នាក់ទៀតបានអះអាងថាជនខិលខូចបានទន្ទ្រានដីព្រៃនេះតាំងពីខែវិច្ឆិកាឆ្នាំ2018មករហូតមកទល់នៅពេលនេះព្រៃការពារនៅតំបន់នោះបានក្លាយទៅជាវាលអស់រាប់រយហិកតាទៅហើយប្រជាពលរដ្ឋរូបនេះបន្តថានទៀតថាការកាប់ទន្ទ្រានព្រៃនេះទំនងជាយកទៅសាងសង់ធ្វើជាសំណង់អាគារនិងកាស៊ីណូព្រោះជាប់ព្រំដែនថៃទើបនឹងមានការអភិវឌ្ឍអស់ត្រីលីងទៅវាមានតដីដើម្បីក៏អត់បានចង់ទុកត្រីទៅព្រោះអីកាលណាកាត់មិនមែនកាត់តែប៉ុណ្ណឹងបានត្រៀមយូរទៅកន្លែងណាដែលអភិវឌ្ឍខ្លាំងអស់ហើយទៅឈើគ្មានតទេចាលើតំបន់ដីនេះមានទិញដំណងទៅអស់ដល់ច្រកទៅនឹងអីកន្លែងហ្នឹងទីច្រកដីទៅហ៊ានទៅលីងហ្នឹងឯងអ្នកវិស័យរៈអីគ្នាគេទៅមើលការពារបានតែ10000ទៅវិញបាន10000ទៅវិញអាស៊ីសេរីនៅពុំតាន់អាចចាត់តោកអភិបាលសុកសំឡូតលោកសាសមេតដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី10ខែកុម្ភៈដោយទូរស័ព្ទរបស់លោកហៅចូលតែគ្មានអ្នកទទួលប៉ុន្តែមេឃុំសំឡូតលោកធឹមព្រឿងមានប្រសាសន៍ប្រាប់អសីស័យថាដីនេះជាតំបន់ដែលប៉ូលីសនិងទាហានប្រចាំការនៅទីនោះដោយមិនមានការទន្ទ្រានដីព្រៃដោយការចោទប្រកាន់របស់ប្រជាពលរដ្ឋនោះឡើយ
រាវិជីវៈដាក់ខ្ញុំឯងមិនមានទេគាត់ថាចេះនៅចំណុចសំខាន់ហ្នឹងវាជាតំបន់ហ្នឹងពោះវិជីវៈពរដ្ឋជើងហ្នឹងក៏នៅហ្នឹងតាំងពីសម័យសង្គ្រាមដែរហើយចការគាត់ចាស់ហ្នឹងតាំងពីការគាត់ចាស់ដល់គាត់នៅសម័យសង្គ្រាមជើងនៅខាងទីហ្នឹងតែនៅគាត់ដាក់គាត់ស្ការលើខ្ញុំលើអីប៉ុន្តែឥឡូវវាបុកព្រៃអីទៅអីអីហ្នឹងណាអាហ្នឹងវាមានមានលក្ខណៈហ្នឹងក្នុងសម័យហ្នឹងវាមានទោះយ៉ាងនេះក្តីប្រជាពលរដ្ឋទាំងពីររូបនៅតែអះអាងថាកាលពីដើមឆ្នាំ2018ដែលមិនទាន់មានអ្នកចូលទៅកាប់ទុនទានគឺតំបន់នោះមានព្រៃឈើខៀវស្រស់បំព្រងសម្រាប់ជាជម្រកសត្វព្រៃដោយពុំមែនជាព្រៃកម្មសិទ្ធិរបស់បុគ្គលណាមួយនោះឡើយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីមានប្រសាសន៍ថាការទុនទានព្រៃឈើយកធ្វើជាកម្មសិទ្ធិគឺជាអំពើខុសច្បាប់ហើយអាជ្ញាធរពាក់ព័ន្ធត្រូវតែចាប់ជនល្មើសទៅប្រន់ទារទោសទៅតាមច្បាប់លោកបន្តថាកន្លងមកមានបញ្ហាការទន្ទ្រានដីព្រៃរបស់រដ្ឋធ្វើជាកម្មសិទ្ធិនៅក្នុងខេត្តបាត់ដំបងកើតមានជាច្រើនករណីក៏ប៉ុន្តែជាទូទៅអាជ្ញាធរច្រើនតែចាប់បានតែប្រជាពលរដ្ឋក្រីក្ររីឯអ្នកមានលុយនិងអ្នកមានអំណាចមិនទាន់បានចាប់យកមកផ្ដន្ទាទោសបានម្នាក់ណាឡើយបានមានន័យថាដឹងជនទៅតុលាការដើម្បីអនុវត្តទៅតាមច្បាប់ដើម្បីឲ្យជនរបស់នោះមានភាពរឹងសាឬក៏ពេលខ្លះយើងឃើញប្រជាពលរដ្ឋក៏ប៉ុន្តែពេលដែលនៅព្រៃគឺប្រជាពលរដ្ឋជាអ្នកកាប់ដោយគាត់គាត់មិនជាឈ្មោះគេទេមហិច្ឆតាបានប្រមាណតាមពិតដល់ពេលដីនឹងស្លាប់ទៅវាមិនមែនជាប្រជាពលរដ្ឋទេអាចមានអ្នកមានលុយអ្នកមានអំណាចនៅពីក្រោយខ្នងទៅវិញអានេះត្រូវធ្វើការស្វែងជឿឲ្យគ្រប់ស្ថាប័នឲ្យទាន់ពេលវេលាដើម្បីរក្សាព្រៃឈើនេះសម្រាប់ក្មេងជំនាន់ក្រោយឲ្យបានស្គាល់ផងតែអញ្ចឹងយើងរឹករលអស់ហើយលោកយិនមេលីបន្តទៀតថាការអនុវត្តច្បាប់ធូររលុងជាមូលហេតុធ្វើឲ្យព្រៃឈើហិនហោចឆាប់រហ័សព្រោះអ្នកប្រព្រឹត្តមិនខ្លាចច្បាប់ហើយពួកគេចេះតែនាំគ្នាទៅទន្ទ្រានព្រៃយកដីតាមអំពើចិត្តខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនេះជាទីមេត្រីលោកនេះក៏បានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលវិញដល់ខ្ញុំបាទធីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនសូមលោកនេះរងចាំស្ដាប់ជ្រើសរើសការផ្សេងទៀតនៅក្នុងកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំសូមជូនសេចក្តីរាយការណ៍អំពីជនរស់រានមានជីវិតអំពីអំពើហិង្សាដោយទឹកអាស៊ីតមិនទទួលបានយុត្តិធម៌តាមផ្លូវរបស់តុលាការអ្នកជំនាញជំរុញឲ្យរដ្ឋាភិបាលប្រឹងប្រែងជួយកសិករដាំម្រេចដើម្បីកុំឲ្យពួកគាត់បោះបង់ចោលមុខរបរនេះនីតិសាសនានិងសង្គមសប្តាហ៍នេះលោកនាងនឹងបានស្ដាប់បទសភារវាងលោកថនថារ៉ូនិងបដាជគុណរូប៊ុនថនព្រះចៅអធិការវត្តធម្មរាំងសីនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងហើយនៅក្នុងចុងកម្មវិធីគឺព័ត៌មានបញ្ចប់សូមអស់លោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដោយមេត្រីសេចក្តីរាយការណ៍ព្រឹស្ដាលោកអ្នកនាងជាទីមេត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ថ្មីៗនេះរកឃើញថានៅកម្ពុជាជនរងគ្រោះដោយសារទឹកអាស៊ីតមិនត្រឹមតែជួបឧបសគ្គក្នុងការព្យាបាលពីគ្រូពេទ្យប៉ុណ្ណោះទេក៏ប៉ុន្តែពួកគេភ័យច្រើនថាទាំងមិនទទួលបានយុត្តិធម៌ទៀតផងជនរងគ្រោះមិនទទួលបានយុត្តិធម៌គឺដោយសារជនល្មើសជាអ្នកមានអំណាចអញ្ញាធម៌បង្ខំឲ្យមានការដោះស្រាយក្រៅប្រព័ន្ធតុលាការនិងអំពើពុករលួយអង្គការសិទ្ធិមនុស្សស្នើឲ្យរដ្ឋាភិបាលអនុវត្តច្បាប់គ្រប់គ្រងអាស៊ីតខ្លាំងនៅកម្ពុជាឆ្នាំ2012ឲ្យមានប្រសិទ្ធភាពលោកជីវិតាមានសេចក្តីរាយការណ៍អំពីរឿងនេះ
មាត្រា11នៃច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតខ្លាំងចែងថារដ្ឋត្រូវផ្តល់ជំនួយសង្គ្រោះផ្នែកច្បាប់ដល់ជនរងគ្រោះដោយសារអាស៊ីតខ្លាំងទោះបីច្បាប់ចែងដូច្នេះក្តីជនរងគ្រោះអះអាងដូចគ្នាថាពួកគេពុំដែលទទួលបានជំនួយសង្គ្រោះផ្នែកច្បាប់ប្រកបដោយយុត្តិធម៌ឡើយលើសពីនេះជនរងគ្រោះអះអាងថាមន្ត្រីនគរបាលនិងមន្ត្រីតុលាការតែងតែគំរាមកំហែងឲ្យពួកគេដកពាក្យបណ្តឹងឬយល់ព្រមទទួលយកដំណោះស្រាយក្រៅប្រព័ន្ធតុលាការនិងសំណូកក្នុងចំណោមករណីមួយចំនួនតូចដែលបានប្តឹងទៅតុលាការមានករណីតិចតួចណាស់ដែលបានឈានដល់ដំណាក់កាលតុលាការផ្តន្ទាទោសជនល្មើសហើយកាន់តែតិចតួចទៅទៀតដែលបានឈានដល់ដំណាក់កាលជនល្មើសអនុវត្តទោសជាក់ស្ដែងករណីអ្នកស្រីស៊ុនសុខនីជាកម្មកររោងចក្រដែលត្រូវបានផ្ទះទឹកអាស៊ីតដាក់ក្នុងឆ្នាំ2016ព្រោះចំនួនគ្រួសារនោះរៀបរាប់ថាថ្មីត្បិតតែតុលាការបានកាត់ទោសឲ្យជនល្មើសជាប់ពន្ធនាគារជាង12ឆ្នាំនឹងសងចំនួន72,000ដុល្លារក្តីក៏ក្នុងរយៈពេល74ឆ្នាំមកនេះអ្នកស្រីមិនដែលទទួលបានសំណងនោះទេចំណែកជនល្មើសក៏មិនទាន់ត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារដែរសប្តាហ៍ថ្ងៃអ្នកស្រីនៅតែមានអារម្មណ៍ភ័យខ្លាចជនល្មើសបន្តតាមធ្វើបាបគឺតើអង្គឯតើបាយដែរនឹងឆ្លាតពលាជប់សម្រាប់មិនថាខ្ញុំរួមនៅអំបានស្គប់ពីនៅតាមបាទខ្ញុំអោអង្គឯតើចាក់ដែរលោកវិជ្ជបណ្ឌិតហងឡៃរ៉ាពូដែលបានបម្រើការងារជាអ្នកគ្រប់គ្រងផ្នែកច្បាប់និងផ្នែកព្យាបាលនៃអង្គការជួយសង្គ្រោះជនរងគ្រោះកម្ពុជាដោយអាស៊ីតហៅកាត់ថា CASC មុនពេលអង្គការនោះឈប់ដំណើរការបានប្រាប់អង្គការក្រមសិទ្ធិមនុស្ស Human Rights Watch ថាលោកបានទទួលការគំរាមកំហែងជាច្រើនពីគ្រួសាររបស់ជនល្មើសនិងមន្ត្រីតុលាការដែលបង្ខំឲ្យលោកទម្លាក់ចោលសំណុំរឿងរបស់ជនរងគ្រោះទាំងនោះអាស៊ីសេរីមិនអាចសុំការឆ្លើយបំភ្លឺបញ្ហាទាំងនេះពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រនិងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយកំខឿនបានទេដែលលោកទាំងពីរមិនទទួលទូរស័ព្ទរបាយការណ៍របស់អង្គការ Human Rights Watch បន្តថាអំពើពុករលួយមាននៅគ្រប់ជាន់ថ្នាក់ទាំងអស់ក្នុងជួររដ្ឋាភិបាលកម្ពុជាហើយតុលាការមិនមានសមត្ថភាពនិងអព្យាក្រឹតភាពនោះទេជាលទ្ធផលជនរងគ្រោះដែលគ្មានលុយឬអំណាចទំនងជាមិនអាចទទួលបានការកាត់ក្តីដោយយុត្តិធម៌ឬអាចទទួលបានសំណងសមរម្យពីជនល្មើសបានឡើយបញ្ហាទាំងនេះកាន់តែអាក្រក់ទៅទៀតក្នុងករណីជនល្មើសមានលុយមានអំណាចឬស្និទ្ធនឹងអ្នកមានលុយអ្នកមានអំណាចករណីអំពើហិង្សាដោយការប្រើអាស៊ីតដែលល្បីខ្ទរខ្ទារបំផុតនៅកម្ពុជាទំនងជាករណីរបស់អតីតតារាសម្ដែងខារ៉ាអូខេកញ្ញាតាតម៉ារីណាក្នុងឆ្នាំ1999ដែលកាលនោះនាងមានវ័យ16ឆ្នាំនៅឡើយអ្នកស្រីតាតម៉ារីណាដែលពេលនេះរស់នៅក្នុងសហរដ្ឋអាមេរិករៀបរាប់ថាលោកស្វាយស៊ីថាដែលកាលនោះកាន់តំណែងជាអនុរដ្ឋលេខាធិការនៃទីស្តីការគណៈរដ្ឋមន្ត្រីនិងជាមន្ត្រីជំនិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមកំហែងនាងតាមផ្លូវវាចានិងផ្លូវកាយបង្ខំឲ្យនាងបន្តរក្សាទំនាក់ទំនងជាមួយខ្លួននៅពេលនាងព្យាយាមសំបែកគ្នានៅពេលភរិយារបស់លោកស្វាយសិដ្ឋាដែលមានឈ្មោះថាខុនសុផលបានដឹងពីទំនាក់ទំនងរវាងអ្នកទាំងពីរនោះក៏បានជួលបរិសមួយក្រុមឲ្យមកវាយធ្វើបាបម៉ារីណារហូតដល់បាត់បង់ស្មារតីហើយស្រោចទឹកអាស៊ីតនីត្រិកលើមុខរបស់នាងរហូតមកដល់ពេលនេះគ្មានបុគ្គលណាម្នាក់ត្រូវបានតុលាការកាត់ឲ្យជាប់ទោសក្នុងពន្ធនាគារចំពោះអំពើវាយប្រហារនេះឡើយទោះបីជាអំពើវាយប្រហារនោះបានកើតឡើងទាំងកណ្ដាលថ្ងៃនៅទីផ្សារដែលមានមនុស្សម្នាយ៉ាងច្រើនកុះកហើយក្រុមជនល្មើសក៏បានបន្សល់ទុកនៅភស្តុតាងដែលបញ្ជាក់ពីអត្តសញ្ញាណរបស់ពួកគេនៅទីកន្លែងកើតហេតុទៀតផងក៏ដោយចុះរហូតមកដល់ពេលនេះ
អ្នកស្រីតាតម៉ារណាក៏មិនទទួលបានសំណងជំងឺចិត្តអ្វីសោះឡើយចំណែកលោកស្វាយសិថាវិញបានទទួលបុណ្យស័ក្តិកាន់តែខ្ពស់ជារដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីនិងជាទីប្រឹក្សាអមនាយករដ្ឋមន្ត្រីដែលជាតំណែងកំពូលក្នុងជួររដ្ឋាភិបាលកាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2018អ្នកស្រីតាតម៉ារណាមានប្រសាសន៍ប្រាប់អង្គការ Human Rights Watch ថាអ្នកស្រីមានការឈឺចិត្តទាំងផ្លូវកាយទាំងផ្លូវចិត្តនឹងរស់ក្នុងសភាពមិនមានជីវិត The acid attack is like destroy their life ការវាយប្រហារដោយទឹកអាស៊ីតទៅលើនរណាម្នាក់គឺដូចជាការបំផ្លាញជីវិតអ្នកនោះដែរព្រោះអ្នកបានឆក់យកអ្វីអ្វីគ្រប់យ៉ាងពីឆាកជីវិតរបស់ជនរងគ្រោះនោះរស់នៅក្នុងស្ថានភាពបែបនេះគឺមិនខុសពីមនុស្សរស់តែរូបកាយស្លាប់នោះទេ Like something die but you still alive លោកអង្គសមាជិកនៃអង្គការ Liga do ឲ្យដឹងថារហូតមកដល់ពេលនេះមានជនល្មើសតិចតួចប៉ុណ្ណោះដែលត្រូវបានចាប់ខ្លួននិងផ្ដន្ទាទោសតាមច្បាប់ចំណែកមួយចំនួនទៀតគឺករណីនេះបានសម្ដែងការទៅតាមផ្លូវសាលាការដែរប៉ុន្តែជនល្មើសត្រូវបានតិចតួចហើយករណីខ្លះទៀតសាលាការបានកាត់ទោសជាប់12ឆ្នាំឬក៏15ឆ្នាំអីប៉ុន្តែជនល្មើសនេះគឺមិនត្រូវបានចាប់ខ្លួនទេបានតែរត់គេចខ្លួនហើយករណីមួយចំនួនទៀតបើសិនជាមានសភាពស្រាលទេគឺគេធ្វើការស្របស្រួលគ្នាហើយគេដោះស្រាយគ្នាដោយសំណងទៅហើយក៏ក៏មានការបញ្ចប់ទៅនេះក៏គេមានករណីចង្កាត់ឡើងដែរចំណែកមួយចំនួនទៀតគឺករណីហ្នឹងបានសម្ដៅការទៅតាមផ្លូវសាលាការដែរប៉ុន្តែជនល្មើសត្រូវបានតិចតួចហើយករណីខ្លះទៀតសាលាការបានកាត់ទោសជាប់12ឆ្នាំឬក៏15ឆ្នាំអីប៉ុន្តែជនល្មើសហ្នឹងគឺមិនត្រូវបានចាប់ខ្លួនទេបានតែរត់គេចខ្លួនហើយករណីមួយចំនួនទៀតបើសិនជាមានសភាពស្រាលទេគឺគេធ្វើការស្រាវស្រួលគ្នាហើយគេដោះស្រាយគ្នាដោយសំណងទៅហើយក៏ក៏មានការបញ្ចប់ទៅនេះក៏វាមានករណីចង្កាត់ឡើងដែរនៅកម្ពុជាករណីវាយប្រហារដោយទឹកអាស៊ីតដែលត្រូវបានរាយការណ៍មានចំនួន40ករណីដែលជាចំនួនខ្ពស់បំផុតនៅក្នុងឆ្នាំ2000ករណីទាំងនោះត្រូវបានគេជឿថាបណ្តាលមកពីការយកគំរូតាមអំពើវាយប្រហារលើតាតម៉ារីណាហើយនៅឆ្នាំ2010ជនរងគ្រោះដោយសារការវាយប្រហារដោយទឹកអាស៊ីតមានចំនួន36នាក់ភាគច្រើននៃករណីទាំងនោះកើតចេញពីចំនួនរវាងបុគ្គលនិងបុគ្គលហើយនឹងការចងគំនុំការវាយប្រហារកើតមានញឹកញាប់ជាងគេមាននៅខេត្តកំពង់ចាមខេត្តត្បូងឃ្មុំនិងរាជធានីភ្នំពេញការដែលខេត្តទាំងពីរសម្បូរនៅការវាយប្រហារបែបនេះដោយសារខេត្តទាំងពីរនេះមានការប្រើប្រាស់អាស៊ីតច្រើននៅក្នុងផលិតកម្មកៅស៊ូនិងដោយសារមិនទាន់មានការទប់ស្កាត់គ្រប់គ្រាន់ពីក្រសួងមហាផ្ទៃទោះជាយ៉ាងណាអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនមានប្រសាសន៍ថារដ្ឋាភិបាលមិនទាន់អាចវាយតម្លៃការអនុវត្តច្បាប់ស្ដីពីការគ្រប់គ្រងអាស៊ីតនេះទេដោយសារមិនទាន់ធ្វើការសិក្សាស្រាវជ្រាវតែសម្រាប់របាយការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch លោកថាអាចបង្កើតឡើងដើម្បីបន្តបង្អាប់រដ្ឋាភិបាលការស្រាវជ្រាវរបស់គាត់ដោយផ្អែកទៅលើករណីតែប្រមាណហ្នឹងហើយមកវាតម្លៃពីសិទ្ធិនៃការអនុវត្តច្បាប់តែមួយវាត្រឹមត្រូវវិញមិនមែនជាការវាយតម្លៃស្រាវជ្រាវប្រកបដោយលក្ខណៈវិទ្យាសាស្ត្រអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានចំណាយពេល5ឆ្នាំដើម្បីធ្វើការស្រាវជ្រាវមុននឹងចេញរបាយការណ៍នេះដែលក្នុងនោះបានជួបសម្ភាសន៍មនុស្សចំនួន81នាក់រួមមានជនរស់រានមានជីវិតពីការវាយប្រហារដោយទឹកអាស៊ីតចំនួន17នាក់នៅរាជធានីភ្នំពេញនិងខេត្តកំពង់ចាមសាច់ញាតិរបស់ពួកគេមេធាវីអ្នកជំនាញដែលធ្វើការងារផ្តោតលើបញ្ហាអំពើហិង្សាដោយអាស៊ីតនិងអាជីវករលក់អាគុយម៉ូតូតាមផ្លូវព្រមទាំងអ្នកលក់អាស៊ីតដទៃទៀតក្នុងរាជធានីភ្នំពេញខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំ
មេត្រា16នៃច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតចែងថាជនណាដែលបានប្រព្រឹត្តបទល្មើសអាស៊ីតបណ្តាលឲ្យជនរងគ្រោះរងផលប៉ះពាល់ដល់សុខភាពត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំដល់5ឆ្នាំនិងត្រូវបង់ពិន័យជាប្រាក់ពី5លានរៀលដល់10លានរៀលក្នុងករណីដែលជនរងគ្រោះខ្លាចទៅជាជនពិការអស់មួយជីវិតឬរហូតដល់ស្លាប់នោះជនល្មើសត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី30ឆ្នាំដល់អស់មួយជីវិតដោយមិនទាន់គិតពីសំណងជាប្រាក់សម្រាប់ជនរងគ្រោះអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ផ្តល់អនុសាសន៍ថាការរៀបរៀងដល់ដំណើរការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតគួរតែដាក់ជាបទល្មើសព្រហ្មទណ្ឌដែលក្នុងនោះរួមបញ្ចូលទាំងការអន្តរាគមន៍ដោយមិនត្រឹមត្រូវពីសំណាក់នគរបាលមន្ត្រីចៅក្រមឬព្រៃអញ្ញាអង្គភាពប្រចាំអំពើពុករលួយនិងក្រសួងយុតិធម៌កម្ពុជាគួរតែរស់រានធ្វើសេចក្តីព្រៀងច្បាប់ស្តីពីការការពារជនរងគ្រោះនិងសាស្ត្រីដែលបានសន្យាជាយូរមកហើយនោះឲ្យក្លាយជាច្បាប់ខ្ញុំជីវិតាអាស៊ីសេរីលោកនៅនឹងជាទីមេត្រីពាក់ព័ន្ធទៅនឹងដំណាំកសិកម្មរិចឯណោះវិញប្រទេសកម្ពុជាមានលក្ខណៈអំណោយផលល្អដល់ការដាំរិចហើយកសិករខ្មែរភាគច្រើននៅទូទាំងប្រទេសបានចំណាយធនធានរបស់ខ្លួនក្នុងការវិនិយោគដំណាំឧស្សាហកម្មនេះរួចទៅហើយក៏ប៉ុន្តែពួកគាត់ភាគច្រើនបានខាតបង់ដោយសារតែប្រមាណឆ្នាំនេះតម្លៃម្រេចបានធ្លាក់ចុះយ៉ាងគំហុកមិនទាន់ឃើញមានសញ្ញានៃការងើបឡើងវិញនៅឡើយប្រឈមមុខនឹងស្ថានភាពបែបនេះអ្នកជំនាញអំពាវនាវដល់ស្ថាប័នពាក់ព័ន្ធនៃរបបក្រុងភ្នំពេញឲ្យរិះរោចមជ្ឈបាយជួយដល់កសិករដើម្បីកុំឲ្យកសិករខាតបង់មុខរបរដាំដំណាំម្រេចនេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកវ៉ាន់សុមេតមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះប្រធានគណៈកម្មាធិការនយោបាយគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងជាអ្នកជំនាញខាងកសិកម្មបណ្ឌិតចងសាងកុមារជំរុញឲ្យរដ្ឋាភិបាលលោកដៃធ្វើអន្តរាគមន៍ជួយដល់កសិករអ្នកដាំម្រេចខណៈពួកគាត់កំពុងប្រឈមនឹងការខាតបង់ច្រើនដោយសារម្រេចបន្តធ្លាក់ថ្លៃនិងខ្វះទីផ្សារនាំចេញលោកប៉ាន់ស្មានថាតម្លៃម្រេចអាចនឹងបន្តធ្លាក់ចុះទៀតនៅចន្លោះពេល1ឆ្នាំទៅ2ឆ្នាំខាងមុខដូច្នេះលោកថារដ្ឋាភិបាលត្រូវមានវិធានការជាក់លាក់ដើម្បីឲ្យកសិករអាចបន្តការដាំដុះម្រេចបានតទៅទៀតព្រោះម្រេចជាដំណាំសក្តានុពលនិងអាចរកប្រាក់ចំណូលចូលជាតិបានច្រើនមានអ្នកចែកទីណាមានជំនាញទៅជួយអមជួយដោយបល់ឲ្យចំដល់មានសមាគមម្រេចតាមមូលដ្ឋានឲ្យឆាតយកពីមូលដ្ឋានទៅមូលដ្ឋានដោយអំពីងារស្រួលការតាមយកមកទីផ្សារចឹងហើយនឹងធ្វើការជាមួយគន់ពលសកម្មកម្មដែលគេធ្វើការទទួលការឆ្នៃទឹកនំទីហ្នឹងជួយគាំទ្រពួកគាត់ដល់មានប្រជាទៅគុណភាពនៅលើការទីផ្សារចឹងទាំងនោះក៏យើងគួរតែមានគុណសម្រាប់វិស័យម្រេចដែរដើម្បីឲ្យកសិករដាំម្រេចយកទៅប្រើប្រាស់ទៅធ្វើហានិភ័យផ្សេងៗកសិករដាំម្រេចបានខាត់បងជាបន្តបន្ទាប់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយសារម្រេចមានតម្លៃថោកខ្វះទីផ្សារនាំចេញខណៈពួកគាត់ត្រូវចំណាយថ្លៃដើមផលិតកាន់តែខ្ពស់ម្រេចដែលធ្លាប់តែលក់បាន10ដុល្លារក្នុង1គីឡូក្រាមចន្លោះពីឆ្នាំ2014ដល់ឆ្នាំ2016បានធ្លាក់ថ្លៃមកនៅត្រឹម3ដុល្លារក្នុង1គីឡូក្រាមចាប់ពីឆ្នាំ2017រហូតមកដល់បច្ចុប្បន្នប្រធាននយោបាយកថាដំណាំឧស្សាហកម្មនៃអគ្គនាយកដ្ឋានកសិកម្មក្រសួងកសិកម្មលោកខាន់សំបានទទួលស្គាល់ថាតម្លៃម្រេចមានការធ្លាក់ចុះខ្លាំងនៅរយៈពេល2ឆ្នាំចុងក្រោយនេះហើយទីផ្សារនាំចេញម្រេចក៏កាន់តែតូចចង្អៀតដោយសារតែការផ្គត់ផ្គង់ម្រេចនៅលើទីផ្សារអន្តរជាតិមានច្រើនលើតម្រូវការលោកថ្លែងថាក្រសួងកសិកម្មកំពុងប្រឹងប្រែងជួយកសិករតាមរយៈការផ្តល់បច្ចេកទេស
និងការចងក្រងជាសហគមន៍ប៉ុន្តែរឿងតម្លៃគឺអាស្រ័យលើទីផ្សារពិភពលោកក្នុងនាមក្រសួងកសិកម្មក៏ដូចជាស្ថាប័នយោធាកសិកម្មដែរយើងផ្ដល់បច្ចេកទេសដល់ពួកគាត់ប៉ុន្តែត្រង់ដល់តម្លៃទីផ្សារយើងបានតិចវាមិនតែក្រសួងកសិកម្មយើងវាមានក្រសួងកសិកម្មដែរណាបងហើយវាអាស្រ័យទៅលើតម្លៃទីផ្សារអន្តរជាតិបើទីផ្សារអន្តរជាតិចុះគឺយើងត្រូវតតាមគេហើយគេទិញយកទៅលក់ថ្លៃមិនបានគិតត្រឹមចុងរដូវប្រមូលផលកាលពីឆ្នាំមុនកម្ពុជាផលិតម្រេចបានជាង 20,000 តោនលើផ្ទៃដីប្រមូលផលជាង 5,400 ហិកតាខណៈផ្ទៃដីដាំដុះសរុបមានជាង 7,000 ហិកតាមន្ត្រីជំនាញក្រសួងកសិកម្មថ្លែងថាมันមានតួលេខពិតប្រាកដស្ដីពីការនាំចេញម្រេចដែលផលិតបានកាលពីឆ្នាំ2018កន្លងទៅនោះទេដោយសារកសិករលក់ម្រេចដោយខ្លួនឯងនិងមានការនាំចេញក្រៅផ្លូវការក៏ប៉ុន្តែលោកបញ្ជាក់ថាម្រេចដែលកសិករខ្មែរផលិតបានគឺភាគច្រើននាំចេញទៅប្រទេសវៀតណាមប្រធានសមាគមលើកកម្ពស់ម្រេចកម្ពុជាលោកងួនឡាយថ្លែងថាម្រេចកម្ពុជាទូទៅលើកលែងតែម្រេចកម្ពុជាចេញត្រូវបានឈ្មោះវៀតណាមជាអ្នកកំណត់តម្លៃហើយតម្លៃនោះទៀតសោតក៏ឡើងចុះនៅចន្លោះពី 8,000 រៀលដល់ 12,000 រៀលក្នុង1គីឡូក្រាមលោកអះអាងថាតម្លៃនេះมันអាចឲ្យកសិកររួចខ្លួនផងកុំថាឡើយដល់ថ្នាក់បានប្រាក់ចំណេញនោះលោកជឿជាក់ថាការពឹងផ្អែកលើទីផ្សារប្រទេសជិតខាងនឹងមិនអាចធ្វើឲ្យតម្លៃម្រេចកម្ពុជាកើនឡើងនោះទេលោកបន្ថែមថាបច្ចុប្បន្នមានកសិករមួយចំនួនបានបោះបង់ចោលចំការម្រេចរបស់ខ្លួនជាបណ្ដាបណ្ដាហើយដោយសាររងការខូចខាតពីអាកាសធាតុនិងតម្លៃម្រេចចុះថោកខ្លាំងពេក10,000 នេះអត់មានចំណេញទេខែនេះយកទៅប្រមូលផលអស់អានឹងយើងហាត់និយាយថែតំប្រចាំថ្ងៃប្រចាំខែអត់និយាយទៅគិតធ្វើជីធ្វើអីទេយើងនិយាយសម្រាប់តាជួយគេប្រមូលផលហ្នឹងវាអស់បាត់ហើយកន្លែងខ្លះដែលវាអត់សូវជួបអានិតិការខូចខាតបងហ្នឹងគេនៅថែតំអញ្ចឹងប៉ុន្តែកន្លែងខ្លះខាតបងអញ្ចឹងវាងាប់ច្រើនអញ្ចឹង5 6ហិកតា10ហិកតាងាប់អស់អញ្ចឹងហើយដូច្នេះគេបោះបង់ចោលគេទៅធ្វើអីទៀតអញ្ចឹងក៏មានដែរដោយសារត្រូវពឹងផ្អែកសឹងទាំងស្រុងលើទីផ្សារវៀតណាមបែបនេះហើយទើបកសិករខ្មែរត្រូវរងផលប៉ះពាល់ខ្លាំងរឿងតម្លៃម្រេចនិងខ្វះទីផ្សារនាំចេញប៉ុន្មានឆ្នាំចុងក្រោយនេះវៀតណាមបានបង្កើនផ្ទៃដីដាំដុះម្រេចនិងផលិតម្រេចបានច្រើនលើតម្រូវការធ្វើឲ្យប្រទេសជិតខាងមួយនេះកាត់បន្ថយការទិញម្រេចពីកម្ពុជាបណ្ឌិតចងសាងកូម៉ាថ្លែងថាម្រេចកម្ពុជាខ្វះលក្ខណៈប្រកួតប្រជែងហើយការបង្កបង្កើនផលនៅដើរក្រោយប្រទេសវៀតណាមយ៉ាងឆ្ងាយនៅឡើយលោកថារដ្ឋាភិបាលវៀតណាមបានលើកដៃជួយដល់កសិកររបស់ខ្លួនដោយផ្ទាល់ទាំងផ្នែកបច្ចេកទេសការឧបត្ថម្ភទុននិងការស្វែងរកទីផ្សារជាដើមដូច្នេះរដ្ឋាភិបាលកម្ពុជាត្រូវតែសិក្សាឲ្យបានច្រើនពីប្រទេសវៀតណាមរឿងដំណាំម្រេចនេះខាងវៀតណាមមានការអន្តរាគមន៍វិទ្យាសាស្ត្រនឹងតាមទីជឿខាងវិទ្យាសាស្ត្រទេកាន់លើទុនកាន់លើទីផ្សារយ៉ាងណាព្រោះគឺមានអន្តរាគមន៍វិទ្យាសាស្ត្រយ៉ាងនេះដូចមិនមកដែលយើងចូលទៅរៀនសូត្រពីវៀតណាមហើយបើយើងគួរតែគិតគូរឡើងវិញគឺយើងអាចទៅឲ្យកសិករនៅតែឯងស្ ਾਇ យឲ្យនៅតែឯងសម្រាប់តែរូបមួយដើម្បីជួយឲ្យកសិករសិបកលកសិករមានសមត្ថភាពជាងនៅលើទីផ្សារសកលអ្នកជំនាញរូបនេះមានសោតិទេនិយមថាកម្ពុជាអាចមានសមត្ថភាពប្រកួតប្រជែងជាមួយប្រទេសវៀតណាមបានប្រសិនបើមានការជួយជ្រោមជ្រែងខ្លាំងពីរដ្ឋាភិបាលហើយចំណុចសំខាន់ពីរដែលកម្ពុជាគួរតែធ្វើឲ្យបាននោះគឺពង្រឹងគុណភាពម្រេចរបស់ខ្លួននិងការរកដំណោះស្រាយកាត់បន្ថយថ្លៃដើមផលិតរបស់កសិករខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីទីរដ្ឋធានីវ៉ាស៊ីនតោន
ទីសាសនានិងសង្គមលោកនៅនឹងជាទីមេត្រីនៅក្នុងកម្មវិធីព្រះពុទ្ធសាសនានិងសង្គមនៅក្នុងសប្តាហ៍នេះវិទ្យុអាស៊ីសេរីសូមលើកយកបទសម្ភាសន៍រវាងលោកថនថារ៉ូនិងព្រះដាជគុណរូមិនថនប្រជាអធិការវត្តធម្មរង្សីនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងអំពីអត្ថន័យនៃពាក្យឈ្នះតាមធម៌របស់ព្រះសម្មាសម្ពុទ្ធសូមលោកនៅនេះស្ដាប់បទសម្ភាសន៍របស់លោកថនថារ៉ូនិងព្រះដាជគុណរូមិនថនដូចតទៅខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគល់ម្ចាស់ជាដំបូងខ្ញុំកណាមានសំណួរសួរប្រគុណម្ចាស់ថាតើទូនាទីនិងអាវ៉ាត់របស់ព្រះពុទ្ធជាម្ចាស់នោះមានអត្ថន័យនិងអាចជួយអ្វីខ្លះដល់សង្គមខ្មែរនាពេលបច្ចុប្បន្នប្រគុណម្ចាស់ខ្ញុំជម្រាបឲ្យញោមថនតារោវិទ្យុអេស៊ីសេរីនិងអ្នកលោកទាំងអស់យើងសូមចាប់ផ្ដើមពីប្រវត្តិនៃព្រះសម្មាសម្ពុទ្ធព្រះអង្គបានមានថាជាគ្រូនៃមនុស្សនិងទេវតាចឹងព្រះសកម្មភាពកតបកិច្ចជាពេញបទតិរបស់ព្រះសម្មាសម្ពុទ្ធនឹងមានរហូតដល់ទៅ5ចំនួនតហើយអាវាទជាពាក្យព្រៀងបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងហើយដែលជាទីពឹងរបស់មនុស្សអាវាទមាន3គឺទី1តបបាបសកករណាំការមិនអោយធ្វើអំពើអាក្រក់គ្រប់បែបយ៉ាងទី2កុសលកោរសម្ពុទ្ធាទៅឧបពេញកុសលបំពេញចិត្តបុណ្យចិត្តល្អធ្វើប្រយោជន៍ដល់មនុស្សទូទៅហើយដើម្បីធ្វើប្រយោជន៍ដល់មនុស្សទូទៅបាននឹងទោះតែចម្រាស់ចិត្តរបស់ខ្លួននឹងឲ្យល្អកុំឲ្យមានអកុសលធម៌អាវាទទាំង3នេះហើយដែលជាទីពឹងព្រមមនុស្សយើងត្រូវការអំពើល្អហើយបើមានសាសនាចារដូចជាព្រះសម្មាសម្ពុទ្ធទ្រង់បង្ហាញពីមេត្តាល្អនឹងហើយមេត្តាល្អនឹងហើយជាការបណ្ដុះបញ្ញាសម្រាប់ជាទីពឹងរបស់ខ្លួនហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាខ្លួនជាទីពឹងរបស់ខ្លួនបានន័យថាអំពើល្អនោះជាទីពឹងចម្រើនតការបិចុងខែធ្នូកន្លងទៅនេះលោកហ៊ុនសែនបានប្រពုតិវាឈ្នះឈ្នះដោយបានសម្ពោធវិមានឈ្នះឈ្នះរបស់លោកនឹងនៅជ័យកំភំពេញដោយមានការចូលរួមពីប្រជាពលរដ្ឋឲ្យមានការសប្បាយ3យប់3ថ្ងៃជាប់ជាប់គ្នាតើពាក្យថាឈ្នះឈ្នះរបស់លោកហ៊ុនសែននឹងមានអត្ថន័យយ៉ាងណាដែរប្រគុណម្ចាស់ចឹងក៏យើងអាចបែងចែកពាក្យឈ្នះទៅជា2តាមធម៌របស់ព្រះសម្មាសម្ពុទ្ធទី1ឈ្នះខ្លួនឯងមួយទៀតឈ្នះអ្នកដទៃប៉ុន្តែដើម្បីឲ្យឈ្នះខ្លួនឯងបានត្រូវឈ្នះតាមផ្លូវល្អហើយបើយើងឈ្នះអ្នកដទៃដោយអំពើទុច្ចរិតនិងជេរជំនះនឹងនាំឲ្យមានបាបជេរជំនះនឹងនាំឲ្យមានកម្មពៀរវិរិយទេចម្រើនតហើយបើយើងនិយាយមកបែបទៀតឈ្នះនឹងក៏មាន2ដែរគឺទី1ឈ្នះគឺថាមានលក្ខណៈអត្តនោម័តឈ្នះមួយទៀតមានលក្ខណៈតោសាមនោម័តដែលមនុស្សគ្រប់គ្នាអាចទទួលយកបានគឺមានជោគជ័យទាំងអស់គ្នាឧទាហរណ៍ដូចជាព្រះសម្មាសម្ពុទ្ធនឹងក៏ព្រះអង្គទ្រង់ឈ្នះដែរហើយមាននៃមួយដែលពេលព្រះអង្គទ្រង់ត្រាស់ក្នុងគៀងគេបានថ្វាយជ័យគុគឺសម្រែកបង្ហាញពីភាពជោគជ័យរបស់ព្រះសម្មាសម្ពុទ្ធនោះគឺព្រះអង្គទ្រង់ត្រាស់ដឹងដោយមានពាក្យបាលីថាជាយោហិពុទ្ធសាសរិមតោអាយាងមិរតចាបាបិមតោព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងព្រះអង្គទ្រង់មានសរិព្រះអង្គទ្រង់ឈ្នះវាហើយគឺពាក្យថាឈ្នះក្នុងទីនេះសំដៅយកទៅឈ្នះចតកុសលឈ្នះបាបឈ្នះអំពើមិនល្អហើយព្រះអង្គទ្រង់អន្តរំទ្រង់ញ៉ាំខ្លួនព្រះអង្គឲ្យបានបរិសុទ្ធ
ព្រះអង្គឈ្នះចិត្តអាក្រក់ឈ្នះចិត្តបាបឈ្នះចិត្តមារហើយមានតែចិត្តល្អមានតែមេត្តាធម៌ធ្វើប្រយោជន៍ដល់មនុស្សជាតិព្រះអង្គលែងចង់បានស្អីពីតក់លោកទៀតហើយអត់មានចង់បានអីជាលាភសក្ការៈពីពិភពលោកទេគឺមានតែការធ្វើការលះបង់ការបរិច្ចាគកាយពលនិងបញ្ញាញាណរបស់ព្រះអង្គដើម្បីសត្វលោកនឹងក៏ឈ្មោះថាឈ្នះដែរជាងនេះតគឺឈ្នះនឹងមិនត្រឡប់ចាញ់វិញទេហើយព្រះសម្មាសម្ពុទ្ធតព្រះអង្គទ្រង់ត្រាស់ថាជ័យជំនះណាដែលត្រឡប់ចាញ់ជ័យជំនះនឹងមិនប្រសើរទេជ័យជំនះណាដែលត្រឡប់ចាញ់វិញសម្ពុទ្ធជ័យជំនះណាដែលមិនត្រឡប់ចាញ់អានឹងគឺជាជ័យជំនះប្រសើរជ័យជំនះដែលត្រឡប់ចាញ់គឺថាអំពើទុច្ចរិតយើងធ្វើបាបគេយើងដឹកនាំមិនល្អយើងរំលាយឧទាហរណ៍រំលាយគណៈបកសង្គមជាតិដែលកើតចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋជ័យជំនះហ្នឹងមិនប្រសើរទេជាជ័យជំនះដែលមានកម្មពៀហើយត្រឡប់ទៅជាចាញ់វិញហើយចាញ់គឺមិនតែលោកហ៊ុនសែននិងបពួកនិងគណៈបករបស់គាត់ទេគឺខ្មែរទាំងមូលចាញ់ឧទាហរណ៍ថាបច្ចុប្បន្ននេះបើយើងក៏លេចមើលការដឹកនាំនៅក្នុងប្រទេសខ្មែរយើងលោកហ៊ុនសែនគាត់ប្រកាសថាគាត់ទទួលជ័យជំនះប៉ុន្តែជ័យជំនះដែលនាំឲ្យបែកបាក់សាមគ្គីជាតិគឺជ័យជំនះសម្រាប់តែគ្រួសារគាត់គាត់ទទួលបានពុកផលសេដ្ឋកិច្ចទទួលបានជ័យជំនះទីការដែលគាត់បំបាក់បំផ្លាញគូប្រកួតយ៉ាងអយុត្តិធម៌គាត់ប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីរំលាយគណៈបក្សប្រជាជាតិរំលាយឆន្ទៈរបស់ប្រជាពលរដ្ឋនឹងជ័យជំនះរបស់គាត់ប៉ុន្តែជ័យជំនះនឹងនាំឲ្យខ្មែរចាញ់ជ័យជំនះនឹងត្រឡប់ទៅជាចាញ់មានកម្មពៀវរៀវិញហើយគាត់ត្រង់នយោបាយការបរទេសរបស់គាត់ដែលគាត់មិនប្រកាន់គោលការណ៍ប្រជាធិបតេយ្យមិនទទួលយកអ្នកប្រជាធិបតេយ្យជាមិត្តហើយយកសង្គមយកប្រទេសដែលមានប្រវត្តិជាប្រតិកម្មរបបបដិការរបបកាប់សម្លាប់នាំឲ្យបែកបាក់តាមអង្គជាតិអានឹងមិនមែនជាជ័យជំនះល្អទេចម្រើនតហើយខ្មែរយើងចាញ់ក្នុងន័យថាខ្មែរយើងបាត់បង់ធនធានធម្មជាតិបាត់បង់ព្រៃឈើបាត់បង់រ៉ែបាត់បង់លទ្ធិត្រីធៀបបាត់បង់ផលប្រយោជន៍ដែលយើងនឹងអាចទទួលបានពីការដែលយើងមានមិត្តល្អដូច្នេះអាត្មាយល់ថាពាក្យថាជ័យជំនះរបស់គណៈបព្វប្រជាជនដែលគេគ្រងរៀបចំហ្នឹងជ័យជំនះហ្នឹងត្រឡប់ទៅជាចាញ់ហើយយើងកំពុងតែចាញ់ជ័យជំនះហ្នឹងនាំឲ្យមានបាបជ័យជំនះហ្នឹងនាំឲ្យមានកម្មពៀវរៈនាំឲ្យបែកបាក់សាមគ្គីជាតិសម្រាប់ជាតិរបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ទូលមានថាដើម្បីឲ្យបានជោគជ័យបានជ័យជំនះរបស់គ្នាហ្នឹងត្រូវតែជ័យជំនះហ្នឹងមនុស្សគ្រប់គ្នាអាចទទួលយកបានជ័យជំនះនឹងមានលក្ខណៈតស៊ូនិមាគឺថាសង្គមយើងមិនបែកបាក់សង្គមយើងមិនរងទុក្ខវេទនាសង្គមយើងមានប្រជាធិបតេយ្យមានការគោរពសិទ្ធិមនុស្សមានតុលាការឯករាជ្យប្រព័ន្ធស្ថាប័នជាតិឯករាជ្យនឹងគឺឈ្មោះថាយើងមានជ័យជំនះបរិបូរណ៍ចម្រើនពរដូច្នេះស្មានសូមសង្ខេបក្នុងន័យជំនួសរបស់លោកថារោបាទសួរមកមិននឹងគឺស្មានមើលឃើញថាជ័យជំនះរបស់លោកហ៊ុនសែនជាជ័យជំនះដែលត្រឡប់ទៅជាចាញ់ជ័យជំនះនឹងនាំឲ្យមានភ័យចម្រើនពរជ័យជំនះនឹងនាំឲ្យ
មានបាបចំណងតនចំតូនអរគុណជួយជូនប៉ុណ្ណឹងទៅគណៈបារបស់លោកហ៊ុនសែនបានក្តោបអំណាចទាំងស្រុងក្រោយការបោះឆ្នោតកាលពីខែកក្កដាឆ្នាំ2018ដោយគ្មានការចូលរួមពីគណៈបកសង្គ្រោះជាតិក្រោយពីគណៈបកកណ្ដាលអំណាចបានរំលាយគណៈបកនេះដោយប្រើប្រាស់ប្រព័ន្ធតុលាការអីជាដើមហ្នឹងប្រគំចាស់តើគណៈបកកណ្ដាលអំណាចគួរធ្វើអ្វីខ្លះដើម្បីឲ្យការឈ្នះដែលលោកហ៊ុនសែនបានអះអាងហ្នឹងជាការឈ្នះមួយដែលអាចទទួលយកបានសម្រាប់ប្រទេសជាតិទាំងមូលជាការឈ្នះដែលអាចទទួលយកបានដល់ភាគីទាំងអស់ប្រគុណម្ចាស់សូមប្រគុណម្ចាស់និមន្តបកស្រាយអំពីរឿងនេះបន្តិចប្រគុណម្ចាស់សម្រាប់ផងថាមើលឃើញពីរឿងកតិធរទី1កតិធរទី2អកតិធរចម្រើនពរដើម្បីឲ្យយើងទទួលបានជ័យជំនះទាំងអស់គ្នាគឺទោះតែយើងកុំឲ្យអកតិចម្រើនពរដូចនៅក្នុងប្រព័ន្ធតុលាការព្រះសម្មាសម្ពុទ្ធព្រះអង្គទូលមានថាក្នុងនាមអ្នកកាត់ក្តីនេះគឺកុំឲ្យអកតិព្រោះថាលំអៀងព្រោះតែស្អីលំអៀងព្រោះតែស្រឡាញ់លំអៀងព្រោះតែស្អប់លំអៀងព្រោះតែគឺថាមិនស្គាល់ការពិតចំណងតអញ្ចឹងដើម្បីឲ្យទទួលបានជ័យជំនះទាំងអស់គ្នានឹងត្រូវតែយើងពង្រឹងការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវហើយពង្រឹងស្ថាប័នជាតិនឹងឲ្យឯករាជ្យបំពេញតួនាទីរបស់ខ្លួនកុំឲ្យមានលំអៀងចម្រើនពរកុំឲ្យលំអៀងឧទាហរណ៍ថាសាលាការបំពេញតួនាទីរបស់ខ្លួនឲ្យឯករាជ្យចឹងទៅហើយប្រព័ន្ធនីតិបញ្ញត្តិច្បាប់គឺត្រូវតែបំពេញតួនាទីរបស់ខ្លួនឲ្យឯករាជ្យចឹងទៅហើយប្រព័ន្ធស្ថាប័នផ្សេងទៀតដូចនីតិប្រណិប័តឬរដ្ឋាភិបាលហ្នឹងកុំឲ្យយើងរំលោភបំពានលើស្ថាប័នរដ្ឋាភិបាលប្រសិទ្ធិជាដើមហើយបើកាលណាយើងមិនលំអៀងចម្រើនពរគឺយើងមានយុត្តិធម៌សង្គមហើយបើយើងមានយុត្តិធម៌សង្គមនឹងការគោរពសិទ្ធិមនុស្សគោរពការអដែងសិទ្ធិពលរដ្ឋពលរដ្ឋមានឱកាសបញ្ចេញមតិត្រឹមត្រូវនឹងនាំឲ្យមានជ័យជំនះសម្រាប់ប្រទេសយើងចម្រើនពរហើយបើក្នុងសង្គមប្រជាធិបតេយ្យនឹងការបោះឆ្នោតយើងយកមតិពិចារណាបន្ទាប់យកមតិពិចារណាគឺថាគោរពឆន្ទៈរបស់ប្រជាពលរដ្ឋឧទាហរណ៍ថាពលរដ្ឋត្រូវចូលរួមបោះឆ្នោតគាត់មានសិទ្ធិសេរីភាពជ្រើសរើសមេដឹកនាំជ្រើសរើសគណៈបកណាដែលគាត់ស្រឡាញ់ហើយបើស្ថាប័នយើងនឹងបំពេញតួនាទីត្រឹមត្រូវគោរពតាមឆន្ទៈរបស់ប្រជាពលរដ្ឋហ្នឹងប្រជាពលរដ្ឋហ្នឹងអត់មានខ្លាំងខ្លះអត់មានការបង្កបញ្ហាបង្កការលំបាកអីដល់អាជ្ញាធរវិញទេដោយសារអីដោយសារការជឿរឿងនេះវាកើតចេញពីឆន្ទៈរបស់ពួកគាត់ឧទាហរណ៍ថាគណៈបកសង្គ្រោះជាតិគឺគណៈបកដែលកើតចេញពីឆន្ទៈរបស់ប្រជាប្រដ្ឋគឺពួកគាត់ចេញចិត្តតាមលក្ខណៈនឹងហើយបើសិនយើងប្រើច្បាប់រំលាយគាត់ដោយអយុត្តិធម៌ទៅនឹងហើយដែលថាយើងឈ្នះប៉ុន្តែពួករដ្ឋនោះគាត់មានការទុកពួករដ្ឋគាត់មិនពេញចិត្តគាត់មិនសប្បាយចិត្តអានឹងគឺមិនមែនជាជ័យជំនះរបស់គណៈបករបស់ប្រទេសយើងទេចម្រើនពរចង់ដើម្បីឲ្យវិធបានល្អឲ្យជ័យជំនះស្នាទាំងអស់គ្នានេះគឺត្រូវគោរពឆន្ទៈរបស់ប្រជាប្រដ្ឋហើយប្រជាប្រដ្ឋចូលរួមសម្រាប់ចិត្តចូលរួមជ្រើសរើសមេដឹកនាំបើពួកគាត់ពេញចិត្តខាងណាហើយយើងគោរពគាត់ខាងនោះទៅនឹងឲ្យឈ្មោះថាឈ្នះទាំងអស់គ្នាបងព្រោះមិនមានការតវ៉ាទេនឹងជារឿងដែលថាយើងប៉ុណ្ណឹងប្រជែងគ្នាដោយសឹកចរិតបងគុណចាលោកនាងទៅបានស្ដាប់បទសម្ភាសន៍ភាគទី1របស់លោកថនតារ៉ូ
ជាមួយព្រះដាច់គុណរមន្ថនព្រះចៅអធិការវត្តធម្មរង្សីនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងស្ដីពីអត្តន័យពាក្យថាឈ្នះតាមធម៌របស់ព្រះសម្មាសម្ពុទ្ធសូមអរលោកអ្នកនាងរងចាំស្ដាប់ភាគទី2ដែលជាភាគបញ្ចប់នៅពេលក្រោយជាបន្តទៀតសូមអរគុណបានលោកនាយកទីមេត្រីជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានបញ្ចប់នេះនំពីគណៈបច្ចេកទេសកម្ពុជារបស់អេសានបានសរសេរនៅលើប្រព័ន្ធ Telegram កាលពីថ្ងៃទី10កុម្ភៈឆ្លើយតបប្រលោមសមរសីថាជាអ្នកនយោបាយមានមកទេសធ្វើជាខ្នងបង្អែកនិងញុះញង់ឲ្យមានបញ្ហានៅក្នុងប្រទេសការលើកឡើងរបស់របស់អេសាននេះជាការឆ្លើយតបទៅនឹងលោកសមរង្ស៊ីប្រធានស្ដីទីគណៈបច្ចេកទេសជាតិដែលលោកបានអំពាវនាវជាថ្មីឲ្យប្រជាពលរដ្ឋក្រុមមជ្ឈដ្ឋានត្រៀមខ្លួនចូលរួមក្នុងសកម្មភាពតវ៉ាទាមទារឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញមុននឹងលោកចូលទៅកម្ពុជាវិញនៅក្នុងឆ្នាំ2019លោកសំរងស៊ីប្រាប់ទៅពលរដ្ឋឲ្យត្រៀមលក្ខណៈ3ចំណុចសំខាន់សំខាន់ក្នុងការតវ៉ាទាមទារនេះគឺទី1ទាមទារយកដីធ្លីពីស្រែចម្ការនិងផ្ទះសម្បែងទី2ទាមទាររបបលហ៊ុនសែនលុបចោលដីសម្បត្តិសេដ្ឋកិច្ចសម្បត្តិព្រៃឈើនិងសម្បត្តិរាយរយៈពេលរាប់សិបឆ្នាំរហូតទៅដល់99ឆ្នាំជាដើមនិងទី3លុបបំបាត់បំណុលទាំងឡាយរបស់ប្រជារាស្ត្រដែលធ្លាក់ខ្លួនក្រក្រោមការដឹកនាំរបស់លហ៊ុនសែនដែលលោកចោទថាជារបបពុករលួយបង្កប់កេងប្រវ័ញ្ចសម្បត្តិនិងធនធានជាតិហើយការដឹកនាំរបស់លហ៊ុនសែនធ្វើឲ្យប្រដ្ឋជាពាក្យបំណុលស្ថាប័នមីក្រូហិរញ្ញវត្ថុនានាប្រដ្ឋខ្លះធ្វើចំណាកស្រុកខ្លះទៀតលក់ផ្ទះសម្បែងដីធ្លីសងបំណុលធនាគាររីឯក្រុមប៉ាពួកលហ៊ុនសែនវិញរស់នៅលើកំណត់ប្រសម្បត្តិស្ដុកស្ដំមន្ត្រីសិទ្ធិមនុស្សចង់ឲ្យរបបលហ៊ុនសែនបើកការស៊ើបអង្កេតឲ្យបានពិតប្រាកដតកតងនឹងការបង្កាយក្របបែកនៅកន្លែងបនលបែងកាស៊ីណូឈ្មោះ Golden នៅក្បែរប្រដានកម្ពុជាថៃនៅក្នុងខេត្តបន្ទាយមានជ័យគណៈដល់សមាគមបានយកក្របបែកបង្កាយនោះទៅកំពិចចោលព្រៀងព្រៀងអ្នកសម្របសម្រួលសមាគមអាតហុកខេត្តបន្ទាយមានជ័យលោកសុំចន្ទគៀហាងថាសមាគមគួរតែរសារទុកក្របបែកបង្កាយនោះដើម្បីស្វែងរកអ្នកដែលជាប់ពាក់ព័ន្ធយកមកកាត់ទោសមុននឹងសម្រេចបំផ្លាញចោលលោកថាករណីនេះមានការសង្ស័យច្រើនហើយអាជ្ញាធរមានសមត្ថកិច្ចគួរតែបើកការស៊ើបអង្កេតឲ្យបានស៊ីជម្រៅជាមុនសិនសារព័ត៌មានក្នុងស្រុកចុះផ្សាយកាលពីថ្ងៃអាទិត្យទី10កុម្ភៈម្សិលមិញថានៅមុនពេលកើតហេតុមានមនុស្សម្នាក់ចូលទៅលេងល្បែងនៅក្នុងកាស៊ីណូហើយក្រោយមកលោកបានដើរចូលទៅក្នុងបន្ទប់ទឹកស្រាប់តែផ្ទះឃើញកញ្ចប់ថង់មួយនៅក្នុងបន្ទប់ទឹករួចក៏ហៅសន្តិសុខកាស៊ីណូមកពិនិត្យទើបសង្ស័យថាក្របបែកបង្កាយកិច្ចប្រជុំថ្ងៃទី10កុម្ភៈនេះអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមបណ្ឌិតកែមលីបានបែកការរំលាយខណ្ឌទៅអស់រយៈពេលជាង2ឆ្នាំមកហើយប៉ុន្តែអ្វីដែលមិនទាន់កើតមាននោះគឺយុទ្ធធម៌ពិតប្រាកដសម្រាប់រូបលោកនិងក្រុមគ្រួសារក្រុមមន្ត្រីសិទ្ធិមនុស្សស្នើឲ្យតុលាការបង្ហាញលទ្ធផលនៃការស៊ើបអង្កេតបន្ថែមជុំវិញសំណុំរឿងឃាតកម្មលើលោកកែមលីប្រជាពល